ជុំរៀបសួរពុកម៉ែបងប្អូនហើយបងប្អូនជាក់ជាក់បងប្អូនឯងបងប្អូនមានតែកាទៀងបងប្អូនណាមានកាទៀងបងប្អូនណាបងនេះពីមួយសាច់កោបងប្អូនមកកោកាប់ហើយបងប្អូនណាបាទពីបងទៅមកតែបងដាក់មកម៉ែរវិញបងប្អូនណាបាទមកទៅទៅវិញកាត់ស្ងាញ់អូនហើយបងមានអូនមកស្ពៃខ្លាញ់ញ៉ាញ់ដើមហ្នឹងបងអូនផ្លងកែបងណាបាទផ្លងកែបាទឆាដាក់ក្នុងផ្ងឆ្ងាញ់អូនដើមក្រហមហើយនឹងបងនេះលីងស្រាំបងញ៉ាំបាយមកណាបាទនំថ្នោតនំថ្នោតខ្មែរយើងបងណាបាទតាអូនបងមិនដែរជាក់ជាក់ខាល់ងារផងខាល់ខាល់ងារចូលលើញ៉ាំដាក់វាដាក់ពុះបងសាមើលវាមែនអត់អូអត់ទៀតអឺតាមចូលកែបាទជិតនេះស្បាយទៅងាយណាI
ទៅមកបងប្អូនវាដេញខ្យល់វានេះងាយbạn nhưng mà bọn em
តែស្មោតម្ដងថាបើអត់មិនស្មោតដូก็ลองเยอะเลยครับต้องแค่ละปีเบียดก็ลองทำน้ำมันก็เจ็บបងប្អូនមានមានកាទៀវនិងបង្អែមនិងស្មោតអែតអរគុណបងប្អូនសំណាងបងណាគាត់ថាបងមកជំរាបលាបងប្អូនមកជំរាបលា